ទស្សនិកជនអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹងអេតមីម្ដងទៀតក្នុងការនិយាយសាច់រឿងប្រយុទ្ធទៅកាន់ឋានសួរដល់ដល់កាលទី10ភាគទី6តោះឡៅនេះជួបមិនបន្តសាច់រឿងរបស់យើងទៀតមកបុរសដែលមានភ្នែកចម្រោះពោះនោះហាក់ដូចជាបានញញឹមដល់ម្លឹងខ្លួនប៉ុន្តែភ្នែកដ៏ចម្រោះពោះរបស់គាត់គឺបានបញ្ចេញពន្លឺដ៏គ្រោះថ្នាក់ខ្ញុំគឺបានរៀនពីមេរៀនរបស់ខ្ញុំរួចហើយខ្ញុំនឹងធ្វើវីដេអូធุนទៅពេលក្រោយអញ្ចឹងខ្ញុំនឹងរងចាំលោកគ្រប់ពេលវេលា ស្នាមញញឹមក៏បានលេចឡើងនៅលើមុខរបស់សៀវជាិនក្រឡេកមកគាត់មិនអើពើជាមួយនឹងបុគ្គលម្នាក់នោះទេនឹងបានងាកត្រឡប់មកក្រោយវិញគាត់បានដឹកនាំក្រុមរបស់ចៃឡេនទៅកាន់កន្លែងដែលត្រកូលគូឋាត់នៅស្នាមញញឹមដែលបានលេចឡើងនៅលើមុខបុរសដែលមានភ្នែកចម្រោះពូនោះក៏បានបាត់ទៅវិញបន្តិចម្ដងបន្តិចម្ដងនៅពេលដែលសៀវជាិនបានងាកត្រឡប់មកវិញទបងដែលនៅក្នុងដៃរបស់គាត់បានប្រែក្លាយទៅជាធូលីយ៉ាងស្មស្ងាត់មុនពេលដែលវាបានខ្ចាត់ខ្ចាយចេញពីបាតដៃរបស់គាត់ គូហូដែលពាក្យអពួរប្រាក់នោះក៏បានលើកដាច់របស់គាត់ទៅកាន់សៀវយិនហើយបានស្ ਾਇ តនៅពេលដែលគាត់បាននិយាយថាហាហាលោកគឺពិតជាគមីមេត្តាមែននេះគឺជាលើកទី1ហើយដែលខ្ញុំបានឃើញលោកវាទៅលើមនុស្សស្រីសៀវយិនអស់សង្ឃឹមនៅពេលដែលគាត់បានលើកពាកសម្ដេចរបស់គូហូគាត់បានលើកដាច់របស់គាត់ដោយការគួសសំទៅកាន់គូឆេងយ៉ាងនិងអ្នកដែលនៅសេះសอลបន្ទាប់មកភ្នែករបស់គាត់ក៏បានសម្លឹងទៅមើលស៊ុនអឺដែលនៅកណ្ដាល ស៊ុនអឺបានសាច់តែតែបន្ទាប់ពីបានឃើញសៀវយៀនសម្លឹងមករោនាងហាហាបងប្រុសសៀវយៀនបងគឺយິດពេលហើយភ្នែកដ៏ស្រស់ស្អាតរបស់នាងរំពេចនោះក៏បានក្រឡេកទៅមើលក្រោយសៀវយៀននៅពេលដែលនាងបាននិយាយថាតានេះគូតែជាបងស្រីឆៃឡេនមែនទេខ្ញុំបានលើកចង្កេះញប់បងប្រុសសៀវយៀនតាំងតឹងនិយាយអំពីបងស្រីឆៃឡេនមែនកាភាពអបតេកនៅពេលដែលនាងបានលើកពាក្យសំដីរបស់ស៊ុនអឺ នាងបានលឺសียวទៀងនិយាយអំពីស៊ុនអឺកាលដែលនាងនៅក្នុងអាណាចក្រជាម៉ាមនុស្សស្រីម្នាក់នេះគឺជាមិត្តពីកុមារភាពរបស់សียวទៀងប្រសិនបើហេតុការនោះមិនបានកើតឡើងនោះទេអ្នកដែលនឹងខ្ល้ายទៅជាភិយលិយរបស់សียวទៀងប្រកាសជានាងលើកពីនេះតទៅទៀតឆៃលិនក៏បានយល់ថាស៊ុនអឺគឺបានការកាប់ភ្នែកមកខាងនៃបេះដូងរបស់សียวទៀងផងដែរបើតាមទស្សនៈចិលៈរបស់ឆៃលិនគឺប្រៀបដូចជាភាកីទី3ក្នុងទំនៀមតំណូស្នេហារវាងពូកេ ជុំហូរដល់ខ្មៅអៀនបែបនេះបានធ្វើឲ្យឆៃលិនមានអារម្មណ៍សុបាយចិត្តបន្តិចប៉ុន្តែនាងនៅតែងក់ក្បាលយឺតយឺតដោយបង្ហាញពីសេចក្ដីវធស៊ីវយានមានអារម្មណ៍ខ្មៅអៀនបន្តិចនៅក្នុងចិត្តនៅពេលដែលគាត់បានលឹកសត្រីទាំងពីរនាក់នេះនិយាយគ្នាប៉ុន្តែគាត់មិនឲ្យនាងជាអ្វីបានឡើយគាត់បានដឹកនាំក្រុមរបស់គាត់ឲ្យអង្គុយចោលក្រុមដេតាពីក្រោយស៊ីវយានភ័យច្រើនគឺជាសត្រីក្រៅពីពួកប្រតិចារពីរបីនាក់ដែលមកពីប៉ាផ្កាពួកគេទាំងអស់នោះក៏សឹកតែមានរូបរាងគួរឲ្យស្រឡ ដូច្នេះហើយមានតែនៅពេលនេះទេដែលគូជីយ៉ាងនិងអ្នកដេណូសេសសោះផ្សេងទៀតបានដឹងថាបលិយាកាសនេះបានប្រែក្លាយទៅជាចម្លែកបន្តែកបន្ទទៅពីបានលើកពាក្យសង្ស័យរបស់ស៊ុនអឺមុននេះភ្នាក់ងាររបស់មដូជាចរើនក៏បានសម្លឹងទៅមើលឆៃឡេនពួកគេបានដឹងពីព័ត៌មានជាចរើនដែលតាក់ទងជាមួយនឹងសៀវជាិនហើយដូច្នេះហើយទៅពួកគេបានយល់ថាឆៃឡេនគឺជានរណាបន្ទទៅពីបានគិតមួយចំនួនទឹកមុខរបស់ពួកគេបានប្រែក្លាយទៅជាចម្លែកបន្តែកយ៉ាងឆាប់រហ័សហេសៀវយិននេះ តើគាត់ពិតជាមានកម្រងចងរីជាមួយនឹងនារីទាំងពីរអ្នកនេះមែនទេ?ស៊ុតអឺហាក់ដូចជាស្ងប់ស្ងាត់គណៈពេលដែលគ្រប់គ្នាមានអារម្មណ៍ខ្មៅអៀននាងស្លូតបូតនិងគួសំនៅពេលដែលនាងបានស្វាគមន៍អ្នកគ្រប់គ្នាដែលនៅពីក្រោយខ្នងសាវជាទោះជាយ៉ាងណាក៏ដោយនាងគឺបានចូលបន្តិចនៅពេលដែលភ្នែករបស់នាងបានជួបជាមួយនឹងភ្នែករបស់ណាឡានយ៉ានរ៉ានលើកចុងក្រោយដែលអ្នកទាំងពីរបានជួបគ្នាគឺជាពេលដែលណាឡានយ៉ានរ៉ានបានមកកាន់តរគុលសៀវដើម្បីបញ្ចប់ការជួបពេល នៅពេលនោះណាឡានជារានគឺមានចិត្តក្អឹកកតុំណាក្រោយពីមានភៀបក្អឹកកតុំអររយៈពេជ្ជានឆ្នាំនោះនេះនឹងលែងជាមនុស្សក្អឹកកតុំនឹងមានចិត្តអ mnu ដោយការពីមុនតិចហើយមុខរបស់ណាឡានជារានមិនបានបង្ខាញភៀបប្រែប្រួលនោះទេនៅចំពោះមុខការសម្លឹងមើលរបស់សូនអឺទោះជាយ៉ាងណាក៏ដោយក្នុងចិត្តរបស់នាងគឺមានភៀបស្មុកស្មាញគណៈពេលដែលនាងបាននឹកឃើញពីអវ័យមួយនៅពេលដែលនាងចិត្តនឹងចាក់ចែងពីបន្ទប់បន្ទប់ពីបានដោះស្រាយបញ្ហានៃការជជែកបានដោយជោគជ័យ សุนអើគឺបានអង្គុយនៅក្បែរបងអួយក៏បានជាပြាកមួយចំនួនទៅកាន់នាងថាកញ្ញាណាឡានសំខឹមថានាងនឹងមិនសុខស្ដាយចំពោះអ្វីដែលនាងបានធ្វើនៅថ្ងៃនេះទៅចោល។ពាក្យទាំងអស់នេះមានភិបរងុយកន្តៃនឹងត្រជែកមួយចំនួនដែលត្រូវបានជាចែងដោយសម្លេងដោះត្រទួនជាងមួយទូសវត្តមុនប៉ុន្តែណាឡានយានរានគឺបានចងចាំយ៉ាងច្បាស់ជាងនេះទៅទៀតរឿងដែលធ្វើឲ្យនាងមានការទុច្ចរិតបន្តិចនោះគឺថាពាក្យទាំងអស់នេះបានប្រែខ្លះទៅជាការបិទការពី10ឆ្នាំមុន។ នាងពិតជាមានការសោកស្ដាយចំពោះទង្វើរបស់នាងប៉ុន្តែការសោកស្ដាយនេះគឺគ្រាប្រយោជន៍អ வை ឡើយភ្នែករបស់ស៊ុនអឺក៏បានបែរទៅរោសៀវយានវិញបន្ទាប់ពីបានស្បាកុំមនុស្សគ្រប់គ្នានាងក៏បានស៊ួននៅសំណួរមួយទៅកាន់កត់ថាបងប្រុសសៀវយានតើបងបានមកដោះតំបន់វារហោឋានបូរាណនេះគឺដើម្បីតែដើមឈើបូរាណព្រះពុទ្ធិស័កមែនទេសៀវយានបានងក់ក្បាលរបស់គាត់ព្រ្លាមៗនៅពេលដែលគាត់បានឃើញថាស៊ុនអឺមិនបានធ្វើអ្វីទាំងអស់ គាត់មានអារម្មណ៍ថាការສົមតោបានកើតឡើងនៅក្នុងចិត្តរបស់គាត់កំហុះនៅក្នុងចិត្តរបស់គាត់កាន់តែដំដាបកាន់តែខ្លាំងឡើងខ្លាំងឡើងនៅពេលដែលសូនអឺកាន់តែធ្វើហាក់ដូចជាវាខ្វល់ខ្វាយគាត់បានយល់ថាសូនអឺมันចង់ធ្វើដូចនេះនោះទេដែលអាចនឹងធ្វើឱ្យគាត់មានការជឿក្បាលមរៀមដាច់ដោះត្រទួនរបស់សូនអឺបានចឹងអត់ទៅកាន់ទឹខាំងជើងនៃឆាកបុរាណនេះគណៈពេលដែលនាងបាននិយាយយ៉ាងត្រទួនថា យើងនឹងអាចចូលទៅក្នុងផ្នែកដ៏ជ្រៅបំផុតនៃតំបន់វិរៈហោឋានបុរាណនេះប្រសិនបើយើងធ្វើដំណើរទៅកាន់ភៀកខាងជើងបន្តបន្ថែមទៀត។ដែនជើបុរាណព្រះពោធិស័នគឺស្ថិតនៅទិសដៅនោះ។ទោះជាយ៉ាងនេះក្តីវាពិតជាលំបាកខ្លាំងណាស់ក្នុងការទៅដល់ដែនជើព្រះពោធិស័នពីព្រោះថាយើងមានកងទ័ពនៃសត្វដោះកាយសាហាវការពារវាចម្ងាយ50គីឡូម៉ែត្រពីទីនោះ។ពួកយើងបានធ្វើការឡោមព័ទ្ធតំបន់ដ៏ជ្រៅយើងត្រូវឆ្លងកាត់សមុទ្រនៃសត្វដោះកាយសាហាវទាំងអស់នេះដើម្បីចូល។ ស៊ុនអឺបានងើបមកឡើងហើយនិយាយថាអ្នករត់គ្នាដែលនៅទីនេះគឺបានព្យាយាមនៅក្នុងកំឡុងពេលប៉ុន្មានថ្ងៃមុននេះផងដែរទោះជាយ៉ាងណាក៏ដោយមនុស្សគ្រប់គ្នាត្រូវបាយរេរាំងនិងត្រូវបានបង្ខំឲ្យដក់ខ្លួនចាញ់កងទ័ពនៃសัตว์ដោះកាយសាហាវទាំងអស់នោះមិនត្រឹមតែមានចំនួនដ៏គួរឲ្យភ័យខ្លាចប៉ុណ្ណោះតែក៏ប៉ុន្តែក៏មានកងទ័ពដែលមានអំណាចមួយចំនួននៅក្នុងចំណោមពួកគេផងដែរដែលពិបាកក្នុងការដោះស្រាយពលលឺថ្ងៃបានចាំងឆ្លុះមកលើមុខដោះស្រោចស្អាតរបស់ស៊ុនអឺ ហើយសម្រាប់បែបនេះគឺខ copy សម្រាប់ដល់គូអតិទីងរបស់ Chailen សៀវជិនបារូរទាំបន្តពីបានយល់ភ្លាមភ្លាមអើយគ្មានអវ័យដែលត្រូវឆ្ងល់នោះទេថាហើយអវ័យមានក្លិនចាក់អាបនៃឈាមដល់សម្បូបបែបនេះនៅលើដងខ្លួនរបស់មនុស្សគ្រប់គ្នាតាមពិតទៅពួកគេគឺពិតជាបានប្រយោជន៍គ្នាជាមួយនឹងកង់តួបនៃសัตว์ដល់កាយសាហាវនេះស្រសុនអឺបានវេកសក់ចេញពីលើថ្ងាស់របស់នាងហើយមុខរបស់នាងក៏បានបែរទៅរកកន្លែងដែលនៅឆ្ងាយពីនេះបន្តិច ពេកមែនហើយនៅពេលនេះអ្នកគ្រប់គ្នាដែលនៅទីនេះត្រូវតែធ្វើការរួមដៃគ្នាបើមិនដូច្នោះទេយើងនឹងមិនអាចចូលទៅកាន់ទីនោះបានឡើយមានដានបន្ថែមនៃភាពតានតឹងនៅក្នុងភ្នៃដ៏ស្រស់ស្អាតរបស់នាងខណៈពេលដែលនាងបាននិយាយថាសម្ព័ន្ធភាពបណ្ដោះអាសន្ននេះត្រូវបានស្នើសមដោយមនុស្សម្នានៅបងប្រុសសៀវយានបងគូតែប្រុងប្រយ័ត្នចំពោះគាត់ពីប្រុសថាគាត់គឺជាមនុស្សដែលមកពីសាសនាប្រលឹង មួយយ៉ាងពេញទៀតគាត់ក៏ជាមនុស្សម្នាក់នៅក្នុងចំណោមមនុស្ស២នាក់នៃក្រុមចំនួនក្រោលហួនដែលទំនុកជាអ្នកខ្លាច់ទៅជាមេដឹកនាំបន្ទាប់នៃត្រកូលហួនបេះដូងរបស់សៀវយិនយូនៅពេលដែលគាត់បានឮពាក្យទាំងនេះភ្នែករបស់គាត់បានសំឡឹងទៅតាមទិសដៅដែលសូនអឺបះចង្អុលប្រាប់គាត់បុរសដែលស្លៀកពាក់ពណ៌ខ្មៅបានបញ្ឆាយស្នាមញញឹមនៅលើផ្ទៃមុខរបស់គាត់ហើយបានជជែកគ្នាលេងជាមួយនឹងអ្នកជំនាញមួយចំនួនដែលមកពីបាក់ពូដែលមិនស្គាល់មុខ នៅពេលដែលការសម្លឹងមើលរបស់សៀវយិនបានបដិទទៅលើគាត់បុរសម្នាក់នោះគឺមានសក់វែងពណ៌ខ្មៅហើយចែដន់អីបានឈោតពុតដាក់នៅពីក្រោយខ្នងរបស់គាត់មុខរបស់គាត់គឺស្លេកបន្តិចដែលបានបដិដនូវអារម្មណ៍ដ៏ទន់ភ្លន់ហើយចំនាប់អារម្មណ៍ដំបងដែលមនុស្សបែបនេះបានបដលឲ្យអ្នកដទៃគឺពិតជាល្អណាស់ទោះជាយ៉ាងណាក៏ដោយនៅពេលដែលចំនាប់អារម្មណ៍ដំបងបែបនេះបានកើតចេញពីនរណាម្នាក់ដែលមកពីសាសនាប្រលឹងនោះសៀវយិនមានអារម្មណ៍ថាក្រោធខ្នាក់មួយនិងកើតចេញពីក្នុងចិត្តរបស់គាត់ បើ розгля ពាក្យពោះខ្មៅនេះមិនបានជាអ្វីនោះទេនៅពេលដែលកូនសម្ពន្ធបៃសាមយូដាស៊ូមានបញ្ហាជាមួយនឹងសៀវយៀនកាលពីមុនហើយគាត់ក៏មិនបានបន្ថែមការមើងងាយណាមួយផងដែរដូច្នេះហើយសៀវយៀនមិនបានកត់សម្គាល់ចំពោះគាត់នោះទេបន្ទាប់ពីស៊ុនអឺបានចងឲ្យបង្ហាញអត្តសញ្ញាណរបស់គាត់ការប្រឹងប្រយ័ត្ននៅក្នុងចិត្តរបស់សៀវយៀនបានកើតឡើងគាត់បានតាក់ទងជាមួយនឹងត្រកូលហូនេះជាច្រើនដងហើយបានដឹងថាត្រកូលនេះគឺពិតជាអត់កំបញ្ាំងខ្លាំងនឹងមិនអាយយល់បាន អូខេទាំងអស់គឺពិតជាអស្ចារ្យណាស់ហើយមនុស្សម្នាក់នេះប្រហែលជាមានរុះរេរៈរុះរេរៈតៈប៉ុន្តែវាច្បាស់ណាស់ថាភាពរុះរេរៈតៈនេះហើយដែលបណ្ដាលឲ្យគាត់មើលទៅកាន់តែគ្រោះថ្នាក់មានសុភាសិតមួយបាននិយាយថាចកែដែលកម្មមនុស្សគឺមិនព្រោះនោះទេបរិស្សលាក់ពាក្យពោះខ្មៅនេះច្បាស់ជាស្ថិតនៅក្នុងប្រភេទនេះជាងនេះទៅទៀតបើតាមអវ័យដែលសូនអឺបាននិយាយប្រាប់ មនុស្សម្នាក់នេះគឺជាមនុស្សម្នាក់នៅក្នុងចំណោមមនុស្ស២នាក់នៃក្មេងជំនាន់ក្រោយដែលនឹងក្លាយទៅជាមេដឹកនាំបន្ទាប់នៃត្រកូលហ៊ួននេះសោះបញ្ជាក់ថាបុគ្គលម្នាក់នេះមិនមែនជាមនុស្សដែលងាយស្រួលក្នុងការដោះស្រាយនោះទេ sourceIP តែអ្នកខ្លាំងដូចជាហ៊ួនយ៉ានៅក្នុងត្រកូលហ៊ួន២ក្មេងជំនាន់ក្រោយក៏មិនអាចទទួលបានការវេទម្ល័យបែបនេះដែរขณะពេលដែលសៀវជៀនកំពុងតែสังเกตមើលបុរសដែលមានសម្ពាធបំពាក់ពោះខ្មៅនោះបុរសម្នាក់នោះហាក់ដូចជាបានចូលដឹងពីអ្វីមួយ គាត់បាន nghiệm mò siêu diên vệnh đối tròn tế bảnh chay snam nhao nhầm bản tại ភ្នែករបស់ siêu chien បានរួមទូចដោយអចេតនានៅពេលដែលគាត់បានឃើញស្នាមញញឹមពី phía គីមខាងទៀតដែលហាក់ដូចជាបញ្បង្ហាញពីចេតនាឬរិរិយៈធៈបន្ទាប់មកគាត់ក៏បានងាកមកស៊ុនអឺវិញគាត់បាននិយាយយ៉ាងស្រទន់ថាមនុស្សម្នាក់នេះពិតជាគ្រោះថ្នាក់ណាស់សំលេងរបស់ស៊ុនអឺបានបង្កប់នូវភាពធ្ងន់ធ្ងរដ៏កម្រមួយមនុស្សម្នាក់នេះគឺមានឈ្មោះថាហ៊ូនយូឈ្មោះរបស់គាត់គឺដូចជាស្រីបន្តែក ប៉ុន្តែគាត់គឺពិតជាមនុស្សប្រោកបើយើងទៅតាមពរមៀនដែលពួកយើងទទួលបានការប្រគល់ប្រជែងនៅក្នុងត្រកូលបូរ៉ានដូចជាត្រកូលហ៊ូននេះគឺពិតជាកាយសាហាវណាស់ជោគវាសនាអ្នកដែលបរាជ័យជាធម្មតាគឺវេទនីមានពាក្យចចាំម្ដាមថាហ៊ូនយូនេះគឺមិនដែលបានបរាជ័យនោះទេទាំងពីកើតមកគូប្រជែងរបស់គាត់ទាំងអស់គឺត្រូវបានផ្ដួលនៅក្រោមជើងរបស់គាត់បានថែមលើងពីនេះទៅទៀតបូកោម្នាក់នេះគឺមានខ្សែជៀមទេពនៃត្រកូលហ៊ូន វិញហាក់ដូចជាបរិមារម្នាក់នេះដែលឈ្មោះថាហ៊ុនយូគឺពិតជាពិបាកនឹងដោះស្រាយណាស់ហាថាម៉េចខ្សែឈាមទេមែនទេត្របកភ្នីរបស់សៀវយានបាញូនឹកស្មាមិនដកសោះថាហ៊ុនយូនេះមិនដែលបានបរាជ័យទូតែសោះខ្សែឈាមបែបនេះក៏បានបង្ខំពីសក្តានុពលរបស់គាត់ផងដែរហើយអនាគតរបស់គាត់នឹងគ្មានដែលកំណត់នោះទេគូឆេងយ៉ាងក៏បាននិយាយដោយសំឡេងរបស់គាត់ពោលពេញទៅដោយការភ័យខ្លាចមួយចំនួន ហ៊ុនយូនីគឺខុសពីសមាជិកដទៃទៀតនៃតរកូលហ៊ូនដែលចង់ប្រយោជន៍និងចង់ឆក់យកប្រលឹងរបស់โลกនៅពេលដែលពួកគេបានហាหมดមនុស្សនេះមើលទៅគឺពិតជាមានភាពរស់រាយប៉ុន្តែចិត្តគំនិតរបស់គាត់គឺងងឹតនិងគ្មានមេត្តាសៀវជីនបានងក់ក្បាលជាជឿតបពីបានលឺដូច្នេះក្នុងចិត្តរបស់គាត់បានចាត់ទុកថាហ៊ុនយូនីគឺជាមនុស្សដែលគ្រោះថ្នាក់ប្រសិនបើគាត់មានឱកាសសៀវជីននឹងសំឡាប់មនុស្សម្នាក់នេះនៅឱកាសដំបូង ជំហររបស់ពួកគេគឺខបគ្នាពួកគេត្រូវបានកំណត់ថាគឺជាសត្រូវអ្នកដែលចេញសកម្មភាពមុននឹងទទួលបានប្រយោជន៍ថ្នាក់អ្នកដែលធ្វើសកម្មភាពក្រោយនឹងរងទុកវេទនាសៀវយិនបានក្រឡេកទៅមើលមនុស្សជំនွေហើយមានមនុស្សយ៉ាងតិចគឺ1000អ្នកដែលបានប្រមូលផ្តុំនៅទីនេះពួកគេទាំងអស់ច្បាស់ជាមានកម្លាំងខ្លាំងណាស់តើយើងនឹងបើកាវេលកម្ដងទៀតទៅលើចំនួននៃសត្វដកខៃសាហាវទាំងអស់នេះនៅពេលណាតើ សុនអឺបានងក់ក្បាលរបស់នាងហើយឆ្ល ্লাই ថានៅពេលដែលមនុស្សដែលនៅទីនេះបានរៀបចំខ្លួនរួចបើមិនដូច្នោះទេគ្មានប៉ពោះណាដែលអាចចូលបានដោយជោគជ័យតែម្នាក់អីបានឡើយចំនួនដែលបានបង្កត់ទៅជាចំណូលរបស់សត្វដ៏កាចសាហាវទាំងនេះគឺពិតជាគួរឲ្យភ័យខ្លាចណានៅពេលនោះប៉ពោះរបស់យើងគួរតែប្រមោះប្រំគ្នាវានិងមានសវត្ថិភាពជាងប្រសិនបើយើងមានមនុស្សច្រើនសៀវយានបានងក់ក្បាលយឺតជឺតនៅពេលដែលគាត់បានលឺការឆ្លើយតបរបស់នាង កົດបំរុងនឹងនិយាយទៅហើយនៅពេលដែលសំឡេងដោះត្រទួនមួយរំពេចក៏បានមកលើឡើងនៅជុំវិញទីលានកົດបានក្រឡេកទៅមើលតាមប្រភពនៃសំឡេងនេះហើយសំឡេងដែលបានបញ្ចេញមកនោះគឺគាត់ចេញមកពីបូររដ៏មានឈ្មោះថាហ៊ុនយូសំឡេងដោះច្បាស់លឺមួយរបស់ហ៊ុនយូក៏បានមកលើឡើងនៅលើឆាកថ្មមានអ្វីមួយដែលมันគួរជាអំពីរឿងនេះបើគេមិនដឹងអំពីអតសញ្ញាណនឹងគំរងរបស់ជនម្នាក់នេះទេហ៊ុនយូនេះនឹងមិនអាកាប់កាយាល្អណានា អ្នកនរគ្នាអ្នកទាំងអស់គ្នាគូតែដឹងអំពីស្ថានភាពបច្ចុប្បន្នរបស់ពួកយើងហើយគោបំណងរបស់ពួកយើងគឺមកកាន់ទីនេះដើម្បីតែដើមជើបុរាណព្រះពុទ្ធសាសនាហើយវាគឺស្ថិតនៅក្នុងផ្នែកដ៏ជ្រៅបំផុតនៃដំបន់វិរៈហរឋានបុរាណមិនថាទោះយើងបានចប់ដល់ស្ថានភាពខុសឆ្គងបន្តពីពួកយើងមកដល់ទីកន្លែងនេះនោះទេវាគឺនៅឆ្ងាយបន្តិចសម្រាប់ពួកយើងក្នុងការកែតដំឡើងពេលនេះពីព្រោះថាមានមានបាក់ពួកណាមួយក្នុងចំណោមពួកយើងនឹងអាចឆ្លងកាត់ចំណោលនៃស័តដ៏កាយសាហាវទាំងអស់នេះតើមានអ្នកឯងបាននោះទេ ឱកាសតែមួយគត់របស់ពួកយើងគឺប្រមូលផ្ដុំមនុស្សគ្រប់គ្នានៅទីនេះហើយបង្កើតជាសព្វនវិភពមួយយើងនឹងធ្វើដូចជាគ្របគ្រួយដែលបានបានទម្លុះយ៉ាងខ្លាំងក្លាទៅកាន់ជំនោរនៃសត្វសាហាវទាំងអស់នេះមិនតែការពឹងផ្អែកទៅលើកម្លាំងរបស់ពួកយើងទាំងអស់គ្នាតែប៉ុណ្ណោះទៅពួកយើងអាចបំបែករលកនៃសត្វដ៏កាចសាហាវនេះបានបើមិនដូច្នោះទេគ្មានសង្ឃឹមថាពួកយើងអាចនឹងទៅដល់ដើមព្រះពុទ្ធិស័ក្តិបានឡើយសព្វនវិភពរបស់យើងមិនបានបដិទទៅលើតម្រងឬក៏ឋានៈណាមួយឡើយ ដូច្នេះហើយគ្មាននរណាម្នាក់អាចចេញបញ្ជាទៅលើអ្នកផ្សេងបានទេអ្នករស់គ្នាអាចធានាបានថានឹងគ្មាននរណាម្នាក់ត្រូវបានកេងប្រវ័ញ្ចឡើយមានតែការគ្រប់ត្រួតគ្នាទៅវិញទៅមកជាការពិតណាអ្នកណាដែលមិនអាចជឿខ្ញុំគឺសូមថយក្រោយហើយខ្ញុំមិនបង្ខំនរណាម្នាក់ឲ្យបន្តនៅទៀតនោះទេប៉ុន្តែអ្នកណាដែលនៅក្រោយនឹងត្រូវឡាប់មកវិញដោយដៃទៅទេភាពស្ងៀមស្ងាត់មួយបានលេចឡើងបន្ទាប់ពីគ្រອບគ្នាបានលើកពាក្យសម្ដីរបស់ហូនយូ មួយសន្ទុះក្រោយមកនោះជាច្រើនក៏ចាប់ដើមងក់ក្បាលមិនថាយ៉ាងណានោះទេក៏មានប្រយោគមួយដែលហូនយូនេះបាននិយាយមកត្រង់ត្រៅគ្មានបាក់ពួកណាមួយនៅទីកន្លែងនេះអាចឆ្លងផុតចំនួនរបស់សត្វសាហាវដោយពឹងផ្អែកទៅលើកម្លាំងផ្ទាល់ខ្លួនរបស់ពួកគេបានឡើយមត្ថយោបាយតែមួយគាត់ដើម្បីឈានទៅមុខបានគឺមានតែការរួមដៃគ្នាដើម្បីវិធមលុចំនួននៃសត្វសាហាវនេះបោះរ៉ដែលមានភ្នាក់ចម្រោះពួរក៏បានຫາមើលនិយាយតែតែថាលោកបងហូនយូគឺនិយាយត្រូវ ក៏សម្ពន្ធបេសាមជូដាសួររបស់ពួកយើងនឹងរួមដៃគ្នាជាមួយនឹងលោកបងនៅពេលនេះ។ហាហាអញ្ចឹងក្នុងករណីនោះខ្ញុំគឺសូមអរគុណទៅដល់លោកបងជូហ្វេងហើយ។ហួនយូបានញញឹមនៅពេលដែលគាត់បានលើកពាក្យសម្ដីរបស់ជូហ្វេងគាត់ក៏បានលើកដាច់របស់គាត់ទៅកាន់បរិយាដែលមានភ័យចម្រោះពោះពីចំងាយ។ពេលនេះហើយយើងមិនអាចទទួលបានអ្វីដោយការនៅទីនេះនោះទេ។វាគឺជាការប្រសើរប្រសិនបើយើងទាំងអស់គ្នាព្យាយាមទៅជាមួយនឹងគ្នា។ មនុស្សជាច្រើនបានជាជាចិច្ចយ៉ាងច្បាស់ដោយពីសំដីរបស់បុរសដែលមានភ្នែកចម្រោះពណ៌មនុស្សមួយចំនួនបានចាប់ដ้ามស្រ័យឡើងភ្លាមៗហើយវាក៏បានមិនតោះរីរះដាល់ហើយចំនួនអ្នកមនុស្សក៏កាន់តែច្រើនឡើងៗដែលចាប់ដ้ามងក់ក្បាលដោយការយល់ព្រមភ្នែករបស់សៀវយៀនបានសំឡឹងទៅមើលបុរសដែលមានភ្នែកចម្រោះពណ៌ខណៈពេលដែលគាត់បាននិយាយថាមនុស្សម្នាក់នោះមិនមែនជាមនុស្សធម្មតានោះទេគូឈិនយ៉ាងបានសំឡឹងទៅមើលបុរសម្នាក់នោះដែលមានភ្នែកចម្រោះពណ៌ហើយបានសើច ហាមុន្នុម្នាក់នោះត្រូវបានគេហៅថាជាវហ្វេងគេឈ្មោះរបស់គាត់នៅក្នុងពិភពនៃសាសនាពេទិមុនគឺពិតជាអស្ចារ្យណាស់ហើយវាត្រូវបានគេសម្ដែងចិត្តរួយហៅថាគាត់នឹងខ្ល้ายទៅជាមេដឹកនោមនៃកលសម្ពុតបានទួតនៃកលសម្ពន្ធបៃសាមមីយូរ៉ាស៊ូហើយភ្នាក់ងារចម្រោះពួររបស់គាត់គឺជាលាតផលនៃវិជ្ជាវឺហាត់កម្លាំងធិរៈរបស់គាត់ដែលគាត់បានអនុវត្តនៃកលសម្ពន្ធបៃសាមមីយូរ៉ាហើយនៃកលសម្ពន្ធបៃសាមមីយូរ៉ាស៊ូ ជំនាញកម្លាំងធិររបស់គាត់ពេលច្ប란គឺបានពខាត់ចេញពីផ្នែកទាំងគូរបស់គាត់ពួកវាពិតជាកម្រនឹងពិបាកក្នុងការដោះស្រាយណាស់សៀវយានបានងក់ក្បាលបន្ទាប់ពីបានឮដូច្នេះគ្មានអ្វីដែលគួរឲ្យងឿងឆ្ងល់នោះទេថាហេតុអ្វីបានជាគាត់បានលេចចេញនៅឋានៈដ៏ខ្ពស់បែបនេះនៅក្នុងកសិបន្ធ៣3យូរ៉ាស៊ូគាត់ត្រូវបានគេជ្រើសរើសឲ្យធ្វើជាមេដឹកនាំបន្ទាប់រួចទៅហើយគាត់គឺពិតជាអស្ចារ្យណាស់ ខ្លួនយូបានយំនៅពេលដែលគាត់បានឃើញថាមនុស្សភៀកច្រើនបានយកស្រោបក្នុងការរួមដៃគ្នាដើម្បីសម្រុបចូលទៅការចំណោលនៃសัตว์ដេរីឆានដោយសារតែអ្នកទាំងអស់គ្នាគ្មានការចំទោះទៅហើយនោះអញ្ចឹងសូមអ្នកទាំងអស់គ្នាត្រៀមខ្លួនធ្វើសកម្មភាពតទៅវាជិតដល់ថ្ងៃចុងហើយហើយវាក៏ជាពេលវេលាដែលសហហៅទាំងអស់នេះខ្ជិលបំផុតដែរស៊ុនអឺក៏បាននិយាយយ៉ាងស្របតនថា របស់យើងរៀបចំខ្លួនចាក់ចេញទៅអ្នករាល់គ្នាគួរតែប្រុងប្រយ័ត្ននៅពេលដែលយើងជ្រែកចូលទៅក្នុងចំណូលនៃសัตว์ដេរឫចាននេះទោះបីជាអ្នករាល់គ្នាបាប្រមូលដុំគ្នាក៏ដោយក៏ឱកាសមានមិនដល់10%ផងដែរក្នុងការទទួលបានជោគជ័យសម្បីតែហ៊ួនយូនិងជឺហ្វេងក៏បានដឹងពីអត្រានៃការជោគជ័យនេះផងដែរពួកគេគ្រាន់តែមានកម្រោងដើម្បីប្រើប្រាស់កម្លាំងរបស់មនុស្សទាំងអស់នេះក្នុងការព្យាយាមនឹងជ្រៀតចូលទៅកាន់តំបន់ដ៏ជ្រៅបំផុតនៅក្នុងចំណូលរបស់សัตว์ ហើយនៅពេលនោះពួកគេនឹងអាចពឹងផ្អែកទៅលើកម្លាំងផ្ទាល់ខ្លួនរបស់ពួកគេដើម្បីទាញយកអត្ថប្រយោជន៍ពីស្ថានភាពនឹងការបំផែកមនុស្សជាតិច្រើនដែលដេណូសេសលនឹងខ្លាចទៅជាអាហារសម្រាប់សត្វសាហាវទាំងអស់នេះហើយមនុស្សទាំងអស់នេះពិតជាបានមើលស្រាលចំពោះដំបានវិរៈហោឋានបុរាណបេះដូងរបស់សៀវយិនញូនៅពេលដែលគាត់បានលើកពាក្យសម្តីរបស់នាងហើយមានវត្ថុមានរបស់អេសរាជុនកម្រិតទី9រាប់រយនាក់ មនុស្សម្នាក់អាចនឹងស្វែងរកក្រុមអ្នកជំនាញគម្រិតទី8បានយ៉ាងងាយស្រួលហើយបាក់ពួកដល់ខាងបែបនេះມັນអាចទម្លុះចំនួននៃសត្វដែលរិឆានបាននោះទេតើចំនួននៃសត្វសាហាវទាំងអស់នេះពិតជាគួរឲ្យភ័យខ្លាចប៉ុណ្ណាទៅគ្រប់គ្នាដែលនៅក្នុងទីលាននេះក៏ចាប់ផ្ដើមខੌលឡើងទៅលើ மே ចខណៈពេលដែលសៀវយិនកំពុងតែមានអារម្មណ៍តក់ស្លុតនៅក្នុងចិត្តរបស់គាត់ដោយសារតែចំនួននៃសត្វសាហាវរੂគរៀងជាច្រើនបានខੌលឡើងទៅលើ மே ចបន្ទាប់ពីនោះមកពួកគេនៅតែបន្តបញ្ជាខ្លួននៅលើអាកាស ដែលដូចជាពពោះពោះខ្មៅដែលបានបាត់បង់ផ្ទៃមេឃតោះពួកយើងឆាប់ចេញដំណើរតទៅសៀវយានមិនបានមកអង្ងយូរទៀតនោះទេនៅពេលដែលគាត់បានឃើញក្រុមដ៏សំខាន់សំខាន់បានចាប់ផ្ដើមផ្លាស់ទីគាត់បានងក់ក្បាលទៅកាន់អ្នករលគ្នាមនុស្សនឹងហោះឡើងទៅលើមេឃយឺតៗមនុស្សដែលនៅសេះសល់ក៏បានដកតាពីក្រោយគាត់យ៉ាងលឿនដោយបានបង្ករៀងចេះរវងដ៏ធំមួយខណៈពេលដែលពួកគេបានប្រមូលផ្ដុំអ្នកទាំងអស់គ្នាតោះចាប់ផ្ដើមចេញដំណើរ โอเคអ្នកទាំងអស់គ្នាសាររបស់យើងแอดមីនសូមបញ្ចប់ត្រឹមនឹងហ្នឹងសិនហើយយើងនឹងជួបគ្នានៅពេលបន្ទាប់ទៀតអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានរហូតដល់ចប់ជូនព៌សម្ដានល្អសុខភាពល្អបាយបាយ